ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះពាក់ព័ន្ធទៅនឹងចៅក្រមបានបញ្ចប់សំណុំរឿងដែលចោទប្រកាន់ថារ៉ូណាល់ដូបានរំលោភបំពានលើស្ត្រីម្នាក់ក្រោយរកឃើញថាវាជារឿងក្លែងក្លាយចៅក្រមសហព័ន្ធនៅរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកបានណែនាំឲ្យបិទបញ្ចប់សំណុំរឿងចាប់រំលោភដែលពាក់ព័ន្ធនឹងគ្រីស្ទីណូរ៉ូណាល់ដូខ្សែប្រយុទ្ធក្រុមបេសិកក្រហមនេះបើតាមការចេញ
ព័រទុយហ្គាល់ពីបទរំលោភបំពានផ្លូវភេទក្នុងទីក្រុងឡាស់វេហ្កាសបន្ទាប់ពីការជួបទល់មុខគ្នាក្នុងបន្ទប់សន្តាគារមួយនាឆ្នាំ2009ចំណែករ៉ូណាល់ដូបានបដិសេធយ៉ាងដាច់អហង្ការចំពោះការចោទប្រកាន់នេះម៉ាយាកាក៏បានចោទប្រកាន់រ៉ូណាល់ដូនិងក្រុមរបស់គេថាបានបង្ខិតបង្ខំនាងឲ្យចុះហត្ថលេខាលើថ្លៃរួមភេទដោយរក្សាការសម្ងាត់នាងអះអាងថានាងទទួលបាន $3,500,000នៅក្នុងការសូកប៉ាន់នោះមេធាវីរបស់នាងបានដាក់ពាក្យបណ្ដឹងនៅឆ្នាំ2018នៅតុលាការថ្នាក់តំបន់និងបន្តដាក់នៅតុលាការសហព័ន្ធក្នុងឆ្នាំ2019ទោះជាយ៉ាងណាក្តីលោកចៅក្រម Daniel Abrex បានផ្ដល់អនុសាសន៍ថាសំណុំរឿងនេះត្រូវបិទបញ្ចប់ដោយសារមេធាវីរបស់ Majorca ប្រើប្រាស់ឯកសារคล้ายៗលោកបញ្ជាក់ថាប្រសិនបើតុលាការមិនបញ្ចប់សំណុំរឿងទេចំណាត់ការរបស់មេធាវីនាងអាចនឹងបន្តហើយបង្កឲ្យមានផលពិបាកចំពោះនីតិវិធីតុលាការសូមជម្រាបថាថ្មីៗនេះក្រុមស្ត្រីនិយមមួយក្រុមបានលើកបដាតាមរយៈការបញ្ជាយន្តហោះដ្រូនក្នុងគោលដៅគ្រប់គ្រងលោកស្រី Majorca ដែលជាអតីតគ្រូបង្រៀនម្នាក់ពាក់ព័ន្ធនឹងការចោទប្រកាន់ថារ៉ូណាល់ដូបានរំលោភបំពាននាងដោយបដាខាងលើត្រូវបានបង្ហោះនៅក្នុងអំឡុងពេលក្រុមបេសាច់ក្រហម Manchester United យកឈ្នះក្រុមភ្ញៀវ Newcastle United ក្នុងលទ្ធផល 4-1 នៅកីឡដ្ឋាន Old Trafford នៃក្របខ័ណ្ឌលីគកំពូលអង់គ្លេស Premier League